ពិសេសចុងក្រោយរបស់ព្រឹត្តិការណ៍គ្រុឌគុណខ្មែរមីនីសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីប្រិយមិត្តទ្រទស្សនិកជនដូច្នេះជាបន្តខ្ញុំបាទក៏សូមការអនុញ្ញាតគ្រប់ជើងវត្តមានកីឡាករបង្កលខៀវឡើងមកកាន់សង្វៀនប្រដាល់ក្រុមគុណខ្មែរមីនីមកដល់ក្នុងសង្វៀនគ្រុឌគុណខ្មែរមីនីពុពុញទៅដោយភាពយុជៈនិងក្លាហានមែនទែនដូច្នេះទៅតាមដានវត្តមានរបស់កីឡាករបង្គោលក្រហមវត្តមានកីឡាករបង្គោលក្រហមក៏មិនចាញ់កីឡាករបង្គោលខៀវប៉ុន្មានដែរមុននឹងឈានជើងដល់ក្នុងសង្វៀនក្រុមគុណខ្មែរមីនីពោពេញទៅដោយភាពជឿជាក់និងក្លាហានដូចគ្នាបាទអញ្ចឹងយើងឃើញថាការចេញត្រីមករបស់អ្នកទាំងពីរនេះគឺឲ្យហែទៀតហើយបាទមើលទៅប្រហែលជាមិនពេញ5ទឹកទេមើលទៅបាទយើងមិនអាចមើលភ្នែកស្មានទេបានទេលោកបាទបាទអញ្ចឹងរងចាំទស្សនាទាំងអស់គ្នាមើលថាតើបាទអ្នកទាំងពីរការប្រកួតបាទយ៉ាងណាដែរគឺការប្រកួតរបស់អ្នកទាំងពីរនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកអញ្ញាកណ្ដាលក៏បានត្រួតពិនិត្យទៅលើការរៀបចំខ្លួនរបស់កីឡាករទាំងពីររួចរាល់ហើយខ្ញុំបាទក៏សូមការអនុញ្ញាតជម្រាបជូនអំពីជីវៈប្រវត្តិរបស់សង្ខេបសម្រាប់កីឡាករគុណខ្មែរទាំងពីររួមបង្គោលក្រហមគេមានអាយុ23ឆ្នាំកម្ពស់1ម៉ែត្រ65ទម្ងន់60គីឡូក្រាមមកពីខេត្តស្វាយរៀងធ្លាប់ចូលរួមការប្រកួតបាន7ដងឈ្នះ6ដងចាញ់ម្ដងមិនដែលស្មើបាទបង្ហាត់ដោយលោកគ្រូបាទសៅប៊ុនលឿនមកពីក្លឹបតាព្រំមានជ័យនៃសមាគមកីឡាក្រសួងមហាផ្ទៃបាទគេនឹងធ្វើការថ្វាយបង្គំគ្រូតាមរបៀបអិនត្រីសំដែងរិទ្ធអរលោកលោកស្រីប្រិយមិត្តទស្សនិកជនខ្ញុំបាទក៏សូមណែនាំឲ្យស្គាល់
អ្នកប្រដាល់មកពីខេត្តស្វាយរៀងបង្កលក្រហមសាសុគងចំណាយបង្គោលខៀវគឺមានអាយុ23ឆ្នាំកម្ពស់1.60ទម្ងន់60គីឡូក្រាមដូចគ្នាដែលមានស្រុកកំណើតមកពីខេត្តព្រៃវែងបបសនការប្រគួតចំនួន7ដងឈ្នះ6ដងចាញ់1ដងមិនដែលស្មើបង្ហាត់ឲ្យលោកគ្រូប្រាជ្ញាមកពីក្លឹបបដាល់តាឯងដំងដៃមានរិទ្ធសមាគមកីឡាបដាល់ខេត្តព្រៃវែងគេបង្ហាញក្បាច់ថ្វាយបង្គំគ្រូតាមរបៀបអន្ត្រីសំដែងរិទ្ធខ្ញុំបាទសូមណែនាំឲ្យស្គាល់អន្ត្រីកំតុងមកពីខេត្តព្រៃវែងប្រារាជនាបលូស្រីនេះកញ្ញាអញ្ចឹងនេះគឺជាប្រវត្តិរូបសង្ខេបបាទសម្រាប់កីឡាករគុណខ្មែរគូទី7របស់យើងបាទអ្នកទាំងពីរណាត់ជួបគ្នាក្នុងប្រភេទទម្ងន់60គីឡូក្រាមកាត់សេចក្តី5តឹងក្នុង1តឹងប្រកួត3នាទីសម្រាប់2នាទីសម្រាប់លោកអ្នកកណ្ដាលដែលជាអ្នកបញ្ជាការប្រកួតគូប្រកួតគុណខ្មែរទី7ដែលជាគូចុងក្រោយនេះតម្រូវទៅលើលោកលួនប៊ុនធឿនបាទឃើញថាការប្រកួតគូឯកចុងក្រោយដែលជាគូបាទទី7បាទឃើញថាកំពុងតែបង្ហាញក្បាច់ខ្វាយបង្គំគ្រូរៀងរៀងខ្លួនទាំងបង្គោលក្រហមសៅសុគង្គដែលជាកូនស្បល់គ្រូសៅប៊ុននឿនចំណែកឯប្រារជនាកូនស្បល់គ្រូប្រាជ្ញាហើយនៅរាត្រីថ្ងៃស្អែកពុកម៉ែបងប្អូនដែលទស្សនាតាមកញ្ចក់ទូរទស្សន៍ MSJTV ឬក៏កំពុងទស្សនាតាមកញ្ចក់ទូរស័ព្ទដៃលើ page Facebook របស់ MSJTV គុនខ្មែរនិងទូរស័ព្ទកុំភ្លេចជួយ like និង share តាមដាននៅថ្ងៃស្អែកជាបន្តទៀតក្នុងព្រឹត្តិការណ៍ប្រគួតខ្មែរពេលនេះបាទមានការប្រកួតរហូតដល់ទៅ8គូហើយក៏មានការប្រកួតលក្ខណៈជាតិនិងអន្តរជាតិផងដែរបាទពេលនេះបង្គោលក្រហមកំពុងតែបង្ហាញក្បាច់ថ្វាយបង្គំគ្រូបាទតាមបែបរំលឹកគុណគ្រូចំណាយបង្គោលខៀវគេបង្ហាញក្បាច់ថ្វាយបង្គំគ្រូតាមរបៀបអន្ត្រីសំដែងរិទ្ធបាទពេលនេះគេកំពុងតែសំដែងរិទ្ធហើយសម្រាប់បង្គោលខៀវអន្ត្រីសឹកជុំតុងរបស់បាទលោកគ្រូប្រាជ្ញាមកពីខេត្តព្រៃវែងអាចមើលបង្គោលក្រហមកូនស្បល់គ្រូបាទសៅប៊ុនឿនបាទសៅប៊ុនឿនគឺខ្លាខ្មៅសៅប៊ុនឿនណាពុកម៉ែបងអូនទៅស្នាមចូលចិត្តគុណខ្មែរគឺស្គាល់លោកគ្រូសៅប៊ុនឿនហើយបាទនេះអន្ត្រីកំពុងតែបាទបង្ហាញក្បាច់ថ្វាយគុំគ្រូដោយញញឹមរស់រាយរាក់ទាក់មែនតើប៉ុន្តែចាំមើលការប្រកួតនៅពេលបន្តិចទៀតនេះតើញញឹមបានសំដោយពេលថ្វាយគុំគ្រូឬក៏យ៉ាងណានោះបាទនឹងឃើញការប្រកួតនៅពេលបន្តិចទៀតនេះណែមើលបង្គោលក្រហមវិញទៅតែដល់ចំណុចពិសេសគឺក៏តាមរបៀបអន្ត្រីសំដែងរត់ដូចគ្នាហើយក៏សូមអធិស្ឋានខាងដើមផងដែរដែលខ្ញុំថាតាមរបៀបរំលឹកគុណគ្រូតែគេកំពុងតែរេរាំតាមចង្វាក់តាមក្បួនច្បាប់គុណខ្មែរគឺតាមរបៀបអន្ត្រីសំដែងរត់ដូចគ្នាសម្រាប់បង្គោលក្រហមបាទបង្គោលក្រហមសៅសុគង្គ
បង្គោលខៀវប្រារចនាបានបង្ហាញក្បាច់ថ្វាយគ្រប់គ្រូចប់សពគ្រប់រាល់ទៅហើយនៅសល់បង្គោលក្រហមបាទសៅសកុងកំពុងតែរេរាំតាមបច្ចេកទេសបាទអន្ត្រីសំដែងរិទ្ធដូចគ្នាបាទនេះកំពុងតែលពតលពន់តូតុនទៅតាមចង្វាក់ភ្លេងក្បួនបັບរបស់គុណខ្មែរនៃក្បាច់ថ្វាយបង្គំគ្រូតាមសំឡេងបាទបៃសំឡេងស្គរសំឡេងឆឹងបាទគឺថាអន្លងអន្លូចមែនតើបាទនេះគឺជាជ្រុងចុងក្រោយហើយសម្រាប់កីឡាករបង្គោលក្រហមសៅសុគុងបាទមុនមកចប់គឺប្រើគាថាបញ្ចុះសម្ហាធងន់មួយនៅជ្រុងក្រហមភៀវសិនបាទណែបាទលោកគ្រូតូចលោកគ្រូធំមកផ្ដុំនេះកន្លែងនេះដើម្បីជួយឲ្យមានមហាធងន់ធងន់លើធងន់ជើងធងន់លើធងន់ដៃហើយអារម្មណ៍សម័យសម័យពោពុយទៅដល់ភាពជោគជ័យបាទយុទ្ធសាស្ត្រយុទ្ធសិលយុទ្ធគុណមកជុំគ្នាកន្លែងនេះដើម្បីត្រៀមយកជ័យជំនះបាទការបង្ហាញក្បាច់ថ្វាយគុំគ្រូក៏បានចាប់រិទ្ធរាល់ទាំងមង្គលក្រហមនិងមង្គលខៀវលោកអ្នកកណ្ដាលហៅអ្នកទាំងពីរស្ដាប់បទបញ្ជានៃការហាមឃាត់ប្រកួតហាមពុះកាយពីលើហាមវាពីក្រោយហាមវាប្រាប់ការពីបើហាមខ្ទាស់ជើងផ្ដួលដួលហាមថែមហាមតោងសង្វៀនវាគឺប្រកួតស្ទប់ទៅឈប់មុខគឺវាយហើយស្ដាប់ផងចក្រមត្រៀមត្រៀមត្រៀមប្រកបប្រកួតគូពិសេសទី7ទឹកទី1បានមុនឈានដល់ការប្រកួតក៏សូមសំឡេងខ្លាំងខ្លាំងដល់គូឯកចុងក្រោយរបស់យើងមួយមកបាទដូចយ៉ាងដល់ស្រ័យពុកបាទបង្គោលក្រហមបាទគូឯកចុងក្រោយរបស់គូទី7បង្គោលក្រហមសៅសង្គមបង្គោលជើងប្រាក់រចនាបាទសៅសង្គមកំពុងតែបាទរំបើកស្លាប់កោងស្មាទាត់ស្ទឹមរបស់បាទសុគងរចនាថយក្រោយពោពេញទៅដល់ភាពប្រុងប្រយ័ត្នតើកាត់ចាក់គង់ស្ទឹមរបស់សុគងទុគងរបស់រចនាស្ទាត់មុខទុគងស្ទឹមស្ទាត់មុខរបស់រចនាទុគងធ្វើរចនាទុគងស្ទឹមរបស់សុគងទុគងទៅមកលោកកញ្ញាកដាលអន្តរកុមារកដាលសង្វៀនដើម្បីងាយស្រួលប្រកួតជីវិតដល់យ៉ាងម៉េចទៅហើយបន្តិចស្រួលស្របសម្រាប់ឲ្យស្រួលបង្គោលពីវទៅបង្គោលសសិនបាទមិនអីទេមិនចាំបាច់ទៅសទេបាទវាយជាបន្តក៏បានបាទតោះមើលជាបន្តទៀតញាក់ចូលបន្តិចរបស់សុកពងទៅទុតវេងបាទទុតស្ដាប់ដល់ស្ដាប់ប្រោណាជង្គង់ស្ដាប់តមកវិញជង្គង់ទ្វេងជង្គង់ស្ដាប់របស់រចនាជង្គង់ស្ដាប់របស់សុកពងលោកញាក់កដាញែកញែកញែកស្រែកពុកសាយថ្មីបាទមើលគោដៅរសាជាមោតាមវិស្កកបច្ចុប្បន្នបរានខ្មែរទុកស្ដាំមួយជើងផឹងអត់ប្រសិទ្ធភាពទេញាក់ណែញាក់ឆ្វេងដល់ឆ្វេងហត់ក្រោយបោះឆ្វេងលោដល់សាត់ទេបាទឆ្វេងតែមួយទៀតរបស់បរជនាទុកស្ដាំខាងលើរបស់សុគងញាក់ចេញមួយជើងស្ដាំទុកស្ដាំដល់ចាក់កេះយប់ជង្គង់ជង្គង់ជង្គង់សុគងជង្គង់រចនាជង្គង់ជង្គង់សុគងជង្គង់រចនាជង្គង់សុគងជង្គង់រចនាជង្គង់សុគងលោកញាក់កដាលញែកដាក់បីងាយស្រួលប្រពន្ធជាបន្តលោកញ៉ាងស្រែកបុកដកដង្ហើមប្រមោកំពុងចុះគ្រប់ខ្លួនដល់ពេញបាទប្រមោកំពុងអស់ខ្លាំងទាត់មួយជើងឆ្វេងទាត់ស្ដាំដើរឆ្វេងទុកគង់ស្ដាំទុកគង់ស្ដាំរបស់ទុកគង់ទុកគង់ស្ដាំកាច់ម្ដួលបោកដួលតែដួលទាំង3នាក់បាទ
មិនភ័យងើបឡើងលឿនលឿនទៅតាមពេជ្រកគុណខ្មែរនៃការប្រកួតធម្មតាអ្នកចេញរបស់សង្គមឆក់មួយដៃស្ដាប់ប្រមរចនាមើលគោដៅញាក់ឆ្វេងចូលបន្តិចញាក់សងមកវិញរបស់រចនាញាក់តកេះធាក់ឆ្វេងអត់ប្រសិទ្ធភាពទេបាទញឹមរក្សាចង្កត់ទាត់មកជឿស្ដាប់ដាច់ស្ដាប់ពេលស្រោបល្អណាស់របស់សង្គមតែមិនធ្វើជឿក្រោមរចនាជឿក្រោមរចនាធាក់ហុំទាត់ស្ដាប់ដាល់ស្ដាប់ពេលស្រោបចាក់ទង្គង់ចាក់តកេះយកទឹកគុំវល់ទៅជាមួយមិនអីទេបាទើបឡើងលឿនសម្រាប់រចនាងើបទាំងញឹមតែសង្គមងើបទាំងបំពោកំឡុងបំពោអារម្មណ៍ទាត់ស្ដាប់របស់សង្គមសង្គមរកលចូលតិចតិចសង្គមរកលចូលតិចតិចធាក់ចេញមកជើងទុកក្រោមដល់ស្ដាប់ខាងលើចាប់តិចយកទុកកោខ្លួនក្នុងគុំរចនាក្នុងគុំសង្គមចាប់ទឹកទី1បាទមានអារម្មណ៍ថាឲ្យហេតុបាន5ទឹកទេស្វាគមន៍ជាបន្តជាមួយព្រឹកការគ្រុតគុណខ្មែរមីនីផ្សាយចេញពីស្រុកស្រែអំបិលខេត្តកោះកុងបាទជឹងគឺថាអំបាញ់មិញបាក់កឡំផុតទៅមួយទឹកហើយបាទសម្រាប់គូទី7បាទមកទស្សនាជាមួយនឹងរូបភាពយឺតយឺតបាក់កឡៃនេះចាក់មួយជង្គង់ពីក្រោយហើយក៏កាច់ផ្ដួលរបស់បង្គោលឃីវទៅលើសំវៀនលឺសុផ្លិតព្រលឹមបញ្ញាកណ្ដាលក៏ដួលទៅជាមួយដែរតែមិនមែនដួលដោយកលាករប៉ះពីទេបាទគឺទៅបាទជួយសង្គ្រោះសម្របសម្រួលបាទដៃចេញក្រៅគូពិសេសទី7ទឹកទី2បាទចូលមកដល់បាទជាមួយនឹងគូពិសេសទី7ទឹកទី2ចន្ទល់ក្រោមកណ្ដាប់ដៃស្ដាំឆ្វេងរបស់បង្កលឃាវបាទចូលកណ្ដាប់ដៃឆ្វេងបាទណែរុញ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 ចាក់មួយជង្គង់ពីរជង្គង់បីជង្គង់ចាក់មួយជង្គង់ថែមទៀតបាទបង្គោលក្រហមសៅសង្គមបង្គោលធៀបប្រាក់រចនារចនាជង្គង់ស្ដាំបាទមណីទេឥឡូវនេះញ៉ាកណ្ដាកំពុងតែធ្វើការសម្រួលជូនបាទកន្លែងថាជង្គង់បាទទៅវិញទៅមកទៅក៏បាទធ្វើឲ្យបាទប៉ះចំចំណុចពិសេសបាទប៉ុន្តែរបូតបាទអញ្ចឹងគឺជាស្រ័យសិនទេបាទអញ្ចឹងគឺគេហៅថាជាអចេតនាទេប៉ុន្តែកុំអោយបាទមានការកើតឡើងញឹកញាប់ពេកណាបាទហ្នឹងហើយប៉ុន្តែកាលណាដែលថាអចេតនាតែបើសិនជាគណៈកម្មការលោកពិនិត្យមើលឃើញថាបាទចំពេញទីយ៉ាងណានោះគឺលោកនឹងមានវិធានការផ្សេងបន្ថែមទៀតបាទបាទគឺសម្រួលបន្តិចសិនព្រោះរបូតក៏ចាប់ការពីបាទសម្រួលឲ្យស្របសម្របឲ្យស្រួលព្រោះកន្លែងនេះគឺជាកន្លែងដែលគ្រោះថ្នាក់បំផុតហើយក៏កន្លែងដែលក្តីសឹកបំផុតដែរបាទអញ្ចឹងគឺថាបាទឥឡូវនេះគឺក្រុមការងារបាទកំពុងតែជួយសម្រួលបាទដោយលោកសវណ្ណឌឿនណាសម្រួលឲ្យស្របសម្របឲ្យស្រួលបាទដើម្បីបន្តដំណើរទៅមុខទៀតបាទឥឡូវនេះបាទគឺបាទយើងសម្រួលបន្តិចសិនបាទ
បាទចឹងគឺថាសម្រាប់លោកញ៉ាកដាលណែនាំឲ្យបាទគឺថាជិះវៀងតំបន់គ្រោះថ្នាក់បន្តិចបាទកន្លែងនេះមើលសុំបាទរូបភាពជក់ចិត្តបន្តិចមើលបាទកន្លែងនេះបោះជង្គង់ទៅអូទុលអូទុលនឹងបាទយ៉ាងណាចេះបាទមើលមិនច្បាស់មើលសុំមួយទៀតបាទសុំមួយទៀតបាទសុំម្ដងទៀតបាទបោះមួយជង្គង់អូគេរង្គៀកនេះគេរង្គៀកអើបាទអឺអារង្គៀកនឹងបាទ vivo ស្រីវបាទបន្តការប្រកួតបន្តការប្រកួតជាបន្តទៀតបាទតាជោរបស់បកក្រហមសៅសគួងទាត់មកជើងស្ដាំឆ្មក់បានស្ដាំមកដៃទៀតរចនាមកជើងឆ្វេងអស់ចំហោដួលខ្លួនឯងដល់ដៃមួយមកជើងស្ដាំសងឆ្វេងវិញរបស់រចនាទាត់ឆ្វេងឆ្វេងរបស់រចនាអែដេញតាមស្ដាំផត់អីយ៉ាចាប់គ្រៀកកាច់ធ្នូរបស់រចនាហើយឌឺអោយទៀតណែចង់ចង់ខ្លាំងបាទខ្លាំងក្រំបើបើมันខ្លាំងมันអាចតតាំងគ្នានៅលើសងវាលប្រដាល់គ្រប់គុណខ្មែរមីនីនេះបាទទេមកជើងស្ដាំរបស់សកុងជើងជួយអីរចនាថ្មក់ជួយបាទបណ្ដៃទៀតអែតាមតមកជើងស្ដាំចាប់ចាប់បាទបរង3ទម្លាក់ប៉ុន្តែត្រូវបានលោកអញ្ញាកណ្ដាលលោកបូទឿនលោកអញ្ញាជាប់ឆ្វេងកាប់ជើងឆ្វេងដេញតាមរបស់សុគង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 ់ជាប់ឆ្វេងកណ្ដាប់ដៃឆ្វេងសងវិញរបស់រចនាចាក់ជង្គង់ចោចង្គង់ឡើងមួយពីរបដូរជង្គង់ស្នាមដូចគ្នាបោះជង្គង់ដូចគ្នាជង្គង់ចោចង្គង់ឡើងកាយបដូរពីរចនាតោកាប្រកួតជាបន្តទៀតហើយយោដាច់ចូលទាត់ឆ្វេងរបស់រចនាបាទដាច់ចូលញាក់មួយរចនាសកុងទាត់ស្ដាំបាទបងឲ្យស្ដាំដៃទៅមិនដល់ទាត់ឆ្វេងរចនាចំអកឆ្វេងខាងលើបាទដាច់ចូលមួយរបស់សកុងទាត់មកជើងស្ដាំចាប់ជាប់បែងក្រោមអាយ៉ាយ៉ាងណាចេះបាទអត់អីទេឆ្វេងស្ដាំឆ្វេងហើយសកុងក៏អេឌឺអើយអេឌឺអើយកដៅហើយទាត់ស្ដាំពីសកុងរចនាបើកឲ្យទាត់ក្រោមសងវិញរបស់រចនាបាទចូលឆ្មក់មួយជាយាមសម្រុកចូលឆ្វេងលុស្ដាំទី2ចាប់ទឹកទី2ល្មមជាបន្តជំនឿប្រកាគ្រុតគុណខ្មែរមីនីផ្សាយចេញពីស្រុកស្រែមិលខេត្តកកុងរូបភាពជាយឺតគួរឲ្យចង្អុលទឹកទី2មិនមិញបាទសម្រាប់បង្គោលក្រហមនេះសុកគង់តែឆ្វេងរបស់រចនាបាទមេស្របមួយគួរកត់សង្កត់ពុតឆ្វេងផឹងកន្លែងនេះផុតចន្ទុលដួលខ្លួនឯងតែមិនធ្វើទេដួលទាំងចំណេញមុនដួលបានមកជើងញាសងមកវិញរបស់សុកគង់តែចាប់លើកប្រងចាក់ចោលចាក់អត់តន់ចោលបានផុតទេបាទកន្លែងនេះ2បាទត
តែមិនធ្វើទេលោកញាកដាលអន្តរកុមមិនឲ្យមានឱកាសឆ្លៀតពេលនេះកន្លែងនេះបោកផ្ដួលបានល្អណាស់បាទរបស់រចនាតែមិនធ្វើទេសម្រាប់សុកគង់ងើបឡើងលឿនលឿនញញឹមរក្សាចំហធម្មតានេះកន្លែងលោតទាត់កាត់សងមកវិញតែចាប់កជាប់ចាប់ជើងប្រើបច្ចេកទេសផ្ដួលមួយសិនដើម្បីបំផន់ស្មារតីរបស់មង្គលក្រុមសុកគង់សូមសំឡេងខ្លាំងខ្លាំងដល់គ្រូទឹកទី3ខ្មែរយើងមួយមកតែទឹកចេញក្រៅគូពិសេសទី7ទឹកទី3បាទទស្សនកម្មគូពិសេសទី7ដែលជួយឲ្យចុងក្រោយទឹកទី3បង្គោលក្រហមសៅសុខគង់មង្គលភាវប្រារថនាគាត់ស្ដាំសងឆ្វេងតម្លាក់ហុកចុះមើលគោដៅរសាច់មកគៀងគៀងគៀងឆក់ឆ្វេងរបស់សុខគង់ដើរមួយពីរចាប់ប្រកេះជាប់ចាក់ជង្គង់រចនាជង្គង់សងសុខគង់មកវិញជង្គង់រចនាជង្គង់សុខគង់ជង្គង់សុខគង់ប្រើបច្ចេកទេសផ្ដួលតែលោកញ៉ាកដាល់អន្តរាគមមិនអោយបាទកណ្ដួលពីលើទេគឺញែកតែពីឲ្យដួលរៀងខ្លួនអាស្រ័យបុកសាយថ្មីឆក់ឆ្វេងរបស់សុខគង់អ្នកចូលតាមតែអត់ធ្វើអីកើតទេរចនាទាត់ប្រមបន្តិចមើលទាត់ស្ដាប់ដល់វិញសងវិញរបស់រចនាលឿនលឿនញាក់បន្តិចបាច់ឆោតបន្តិចញាក់មកវិញរបស់សុគងរចនាតម្លាក់ខុំហើយកាច់ចកេះថាអត់បញ្ញាណូបញ្ហាញាក់ចូលមុនតែធាក់កាពីរបស់សុគងមកដល់ទាត់ស្ដាប់ដល់ស្ដាប់ពេលស្រប់ចាក់ជង្គង់ស្ដាប់ដូចគ្នាបង្កខ្លួនចាក់ស្ដាប់បានមួយជង្គង់ម្នាក់ដូចគ្នាលោកញ៉ាងដាញែកគេហើយពុកសាជាថ្មីឆក់ស្ដាប់ថែមធ្វើរបស់រចនាតែសុគងក៏មិនទៅណាឆ្ងាយដែរបាទទៅរក្សាចមោតាមបែបពេជ្រកគុណខ្មែរមួយកន្លែងមិនថយក៏មិនចូលពុកស្ដាប់ការស្ដាប់មិនស្រប់តែមិនវៃទេគឺឆក់ធ្វើថែមស្ដាប់របស់រចនាតែឌឺមកវិញរបស់សុគងថាអត់បញ្ហាដូចគ្នាមិនបញ្ហាដូចគ្នាគាត់ធ្វើញាក់ចូលស្ដាប់តែផ្ទៃរបស់រចនាសុគងថាអត់បញ្ហាដូចទេដល់ធាក់តាមរបស់សុគងលោកចូលឆ្វេងហើយស្ដាប់ខាងផ្ទៃទៅមួយទៀតរបស់រចនាសុគងដកហើមវែងវែងប្រមូលកម្លាំងចូលខ្លួនដើរចូលតិចតិចតាមពេជ្រកគុណខ្មែរឆក់តាមរបស់រចនាញាក់តាមស្ដាប់ភឹងអត់ទៅទេអត់ទៅដូចគ្នារចនាតម្លាក់ឃុំចុះមើលមុខខ្លួនឲ្យគាត់ស្ដាប់ដើរឆ្វេងលើកជើងប្រុងបច្ចេកអត់ថែមទេគេហៅថាបច្ចេកទេសពុះពេញទៅដល់ពលជាតិជីវៈវាយមិនធានឱកាសញាក់ចូលលើកជើងឆ្វេងដល់ឆ្វេងមេស្របញាក់ចូលបោះគប់ដល់ឆ្វេងមេស្របរំបោះបាទរំតោះរចនាគាត់ក្រោមដល់ដាប់ដោឆ្វេងមើលគោដៅមើលគោដៅធាក់ចេញរបស់បាទរចនាប៉ះប្រាប់ការពារបន្តិចតែមិនអីទេលោកអ្នកដាស្រ័យដាក់មុខជាបន្តបាទសុគងណាអត់អីទេចូលវាយសាជាថ្មីឆក់ឆ្វេងរបស់សុគងមើលគោដៅមើលគោដៅញាក់ចូលទាត់ស្ដាំដល់ស្ដាំចាប់ជើងរុញព្រួលតែមិនដួលទៅណាទេសុគងតោងជាប់តែម្ដងតែរចនាងើបឡើងញញឹមរក្សាជាមោថាអត់ភ័យអត់បញ្ហាចាប់ជើងប្រតិទល់ខាងក្រោមរំបោះរចនាសុគងងើបដើរចូលទាំងញញឹមថ្នមមើលគោដៅមើលគោដៅអ្នកណាចេញមុនអ្នកណាចេញមុនញាក់ទៅញាក់មកញាក់ទៅញាក់មកចាប់ទឹកទី3បាទ
លសូមស្វាគមន៍ជាបន្តជាមួយនឹងព្រឹត្តិការណ៍គ្រគុណខ្មែរមីនីផ្សាយចេញពីស្រុកស្រែអំបិលខេត្តកោះកុងលើកញ្ចក់ទ្រទួ MSJ TV និង Facebook Page របស់ MSJ TV គុណខ្មែររូបភាពជាយឺតបានមកដល់ក្នុងទឹកទី3សម្រាប់គូទី7មិញនេះឆោបាទឆ្វេងថែមស្ដាំតែសុកគង់ណែគវីក្បាលណាណូបញ្ហាណូបញ្ហាចូលថែមអាស្ដាំទៅឆ្វេងមួយទៀតតែនៅតែមិនមានបញ្ហាសម្រាប់សុកគង់ថានេះគឺជាបាទបច្ចេកទេសបំផន់ស្មារតីនេះចូលហើយនេះតែស្របគ្នាមិនធ្វើទេគឺមិនធ្ងន់ធ្ងរហើយក៏រចនាប្រើវិជ្ជាជីវៈក្រាន់តែគេថាលើកជើងលើកដៃដើម្បីបង្ហាញជាសញ្ញាការពារខ្លួននេះទាត់កាត់មេស្របរបស់បាទសកុងតែមិនធ្វើសម្រាប់រចនាគឺជាផ្ដួលឲ្យសកុងដួលកន្លែងនេះផ្ដាច់ចន្ទុលខាងក្រោយធ្វើឲ្យសកុងដួលហើយរចនាឈមមើលថាស្រួលខ្លួនទេដួលនឹងបាទទាំងនេះអរគុណដល់ស្រាពីគ្រុតពេលវេលាល្អពេលវេលាជាមួយគ្រុតសូមសំឡេងខ្លាំងខ្លាំងដល់គ្រុតគុណខ្មែរលេខ4ខ្មែរមួយទៀតមកទី7ទឹកទី4បាទចូលមកដល់បាទជាមួយនឹងទឹកទី4ហើយបាទសម្រាប់គូនេះគឺនេះគឺឌឺគ្នាណាបាទសម្រាប់បង្គោលក្រមសុកគង់បង្គោលគីរចនាបាទតាដៃថែមឆ្វេងរបស់រចនាបាទណែទាត់ឆ្វេងរចនាខាងលើទាត់ស្ដាំសុកគង់រចនាធ្វើមិនដឹងស្ដាំរៀងខ្លួនហើយក៏ចំតំបន់សេដ្ឋកិច្ចពិសេសមួយបង្គោលសបាទឥឡូវកំពុងតែសម្របសម្រួលសិនអូវីវ៉ូបាទសម្របសម្រួលសម្របឲ្យស្រួលសម្រួលឲ្យស្របហើយចាក់ទឹកព្រោះថាកន្លែងនេះគឺចុកខ្លាំងបំផុតក្នុងការទឹកហើយអត់ចុកបំផុតក៏ថាសម្រួលឲ្យស្រួលឡើងវិញទស្សនាបាទជាមួយនឹងរូបភាពយឺតយឺតអូនៅកន្លែងនេះគេថាជើងស្ដាំដូចគ្នាបាទហើយស្របគ្នាទៅក៏ចំបាទកន្លែងណាចេះមកសុំម្ដងទៀតបាទក្រុមការងារបច្ចេកទេសហោណែអមម៉យបាទបន្តការប្រកួតប៉ុន្តែអត់ធ្វើទេតស៊ូក្នុងនាមជាអ្នកកីឡាបន្តការប្រកួតបាទតាត់ក្រោមមកស្ដាំបដូកណាត់ដៃអីយ៉ារចនាថាអើយមួយដៃនេះចង់ទៅបាទអូឆក់ស្ដាំរបស់រចនាស្ដាំរចនាហើយក៏សុកគង់សុកគង់សុកគង់ស្ដាំឆ្វេងអីយ៉ាបដូបដូបោជង្គង់ចូលចាក់ជង្គង់មួយពីរមួយពីរជង្គង់រៀងខ្លួនលើកចង់ផ្ដួលចោលអត់ទៅទេអូរចនាគេថាមកដៃនឹងខ្ញុំក្រាន់តែដើរស៊ើសម្រាប់សពគុំចូលអត់បាទគេថាប្រហែលកណ្ដាប់ដៃឆ្វេងអាយ៉ាកាក្រោមរបស់រចនាសពគុំដែរចូលអាយ៉ាអ្នកឆ្វេងស្ដាំរៀងខ្លួនបដូកណ្ដាប់ដៃតែច្រត់កន្លែងនេះចូលកាយរៀងខ្លួនបាទគូនេះឌឺគ្នាណាបាទនិយាយពីជាតិទៅពេលសេចក្ដីឡាវីអាក់ទីវលឿងយ៉ាងណាណែអោធាក់ច្រាត់របស់បកគក្រមរចនាធាក់ច្រាត់របស់បកគក្រមសកុងថាអូណែញាក់មួយញាក់មួយទាត់មកជើងស្ដាំកណ្ដាប់ដៃស្ដាំថែមឆ្វេងមួយពីរលើកទៅណាចេះលើកទៅណាចេះ
អូណាតលដៃគ្នាមួយសិនបាទច្រតចោលបាទរបស់សុកគង់សុកគង់រចនាកាប់ក្រោមញាក់មួយរបស់រចនាកាប់ក្រោមដេញតាមរបស់សុកគង់មួយពីរបាទឆ្វេងស្ដាំរៀងលួតចាក់មួយជគុំចាប់ទឹកទី4ចាប់ទឹកទី4ល្មមស្លាប់ចិត្តដាហ៊ុំកុំប្រាល់មួយជុំស្វាគមន៍ជាបន្តជាមួយអង្គការគ្រប់គ្រងខ្មែរមីនីផ្សាយចេញពីបាទទឹកដីស្រុកស្រែអំបិលខេត្តកោះកុងលើកកញ្ចក់ទូរទស្សន៍ MJ TV បាទនេះរូបភាពជីវិតបានមកដល់ហើយសម្រាប់គូឯកទី7ទឹកទី4បាទអំបាញ់មិញនេះចូលឆក់មួយដីស្ដំភឹងរបស់សុកកុងតែរចនាធ្វើកាយការបែបឌឺដងថានេះមិនបញ្ហាទេចូលមកទៀតមកចូលវិញឆក់ឆ្វេងភឹងសងមកវិញលើផ្ទៃមុខរបស់សកុងតែសកុងងូក្បាលណាក៏មិនបញ្ហាដូចគ្នាបាទបន្តទៀតនឹងថាទឹកទី5បានមកដល់ហើយអ្នកទឹកទីក្រៅគូពិសេសទី7ទឹកទី5ដែលជាទឹកផ្លេចព្រាត់បាទសូមសំលេងខ្លាំងខ្លាំងមួយទៀតមកទឹកទី5បាទគូចុងក្រោយមួយដៃឆ្វេងគូក្បាលដល់ចូលរបស់សង្គមដល់ចូលរបស់រចនារចនាជួយឆ្វេងឆ្វេងឆ្វេងទង្គុំស្ដាប់តៃរបស់សង្គមទង្គុំរចនាទង្គុំសង្គមទង្គុំរចនាទង្គុំសង្គមទង្គុំរចនាទង្គុំសង្គមតែត្រូវបាទរចនាកាច់ផ្ដួលកាច់ផ្ដួលក្រាំងតែមិនធ្វើទេងើបឡើងលឿនលឿនបាទដៃគ្នាមួយសិនធាក់ចេញរបស់សុកគង់ដល់ធាក់ឲ្យខិតលើបន្តិចបាទរចនាប្រាប់ចឹងចាក់ជើងប្រាច់ដុលខាងក្រោមអត់ដួលទេអត់ដួលទេទាត់ក្រោមរបស់រចនារចនាមើលលើមើលក្រោមទាត់ក្រោមរចនាទាត់ស្ដាប់ខាងលើដល់ស្ដាប់ទៅមួយទៀតរបស់សុកគង់តែអត់ប្រសិទ្ធភាពទេក្តាប់ដៃញាក់បន្តិចលើចូលដល់ឆ្វេងដូរស្ដាប់ទៅគង់ស្ដាប់ទៅគង់ស្ដាប់ទៅគង់ស្ដាប់រចនាទៅគង់ស្ដាប់សុកគង់តែត្រូវរចនាកាច់ឲ្យសុកគង់ដួលមិនធ្វើហើយរចនាបង្ហាញកាយវិការណូបញ្ហាបាទបាក់ដៃគ្នាមួយជាបន្តអ្នកតាមវាប់លេខទាត់មកជឿឆ្វេងរបស់រចនាហាក់សុកគងមើលគោដៅសុកគងមើលគោដៅមើលគោដៅរចនាក៏មើលគោដៅដូចគ្នាទាត់ក្រោមរបស់រចនាសុកគងមិនកលចោលតិចរំកលចោលតិចតែថយតិចរបស់រចនាមកវិញហើយកាយវិការតាមវាប់លេខដល់ស្ដាប់ទង្គងតាមទង្គងសងទៅទង្គងតាមរចនាទង្គងតាមទង្គងគង់ទង្គងរចនាទង្គងកាច់អត់ដួលទេលោកញ៉ាំងកដាលក៏អន្តរកុំបកណ្ដាសង្វៀនគ្រឿងគុនខ្មែរមីនីដើម្បីងាយស្រួលក្នុងការប្រកួតជាបន្តមើលគូដៅចង្វាក់តាមចង្វាក់ភ្លេងឆក់មួយដៃស្ដាប់របស់រចនាញាក់ចូលឆ្វេងរបស់សុកគង់គាត់ក្រោមស្ដាប់របស់រចនាញាក់ទៅញាក់មកមើលគូទៅមើលមកញាក់បន្តិចចាក់ជើងនេះរចនាប្រើបច្ចេកទេសបំផាត់សម្បត្តិឲ្យសុកគង់ទួលព្រះតែសុកគង់ងើបឡើងទៀតញញឹមរក្សាចំពោះសាជាថ្មីយើងក្រោមបន្តិចយើងក្រោមបន្តិចរបស់រចនាញាក់ចូលសុកគង់ធាក់ការពារចាក់កែយកចាប់យកធ្វើកាត់ទៅធ្វើជង្គង់រៀងខ្លួនជង្គង់រចនាជង្គង់សង្គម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 ជង្គង់ទៅមកកាច់ព្រួលអត់ទួលទេបាទរឹកពំតដែល5ទឹកវិញនៅរក្សាកម្លាំងបានល្អណាសម្រាប់អ្នកទាំងពីរ
បច្ចេកទេសរសាចមោរងមកដដែលចាក់យើងលេងទៅវិញរបស់រចនាមើលកូនដៅមើលកូនដៅទៅដល់ស្ដាប់របស់សពុកទង្គុកស្ដាប់ទៅទង្គុករចនាទង្គុកទៅទង្គុករចនាទង្គុកសពុកទង្គុករចនាទង្គុកទៅមកទង្គុកសពុកទង្គុកទៅមកទង្គុកសពុកមានភ័យមានស្ដាប់ទង្គុកទង្គុករចនាទង្គុកសពុកទង្គុកសពុកទង្គុករចនាចប់ទឹកទី5ក្រហមឬខៀវខៀវឬក្រហមបើក្រហមសុំសំលេងមួយម៉ោបាទរូបភាពជឿថ្លៃនេះមួយពីរស្ដាំឆ្វេងរបស់រចនាបែកទឹកចាយតែសកុងញាក់តាមច្បាប់ភ្លេងថាណូបញ្ហាបាទណូបញ្ហាហើយញាក់ចុះមកវិញញាក់ចុះវិញចាប់យើងភ្លេងទៅវិញភ្លេងហើយមើលកូនដៅមើលកូនដៅរំកិលចូលបន្តិចហើយក៏ហើយក៏ទាត់មួយជើងឆ្វេងកន្លែងនេះរបស់រចនាបង្ការពារបានល្អណាស់របស់សកុងហើយតាមចាប់ជើងកន្លែងនេះចាប់ជើងឲ្យប្រើបច្ចេកទេសផ្ដួលធ្វើឲ្យសកុងដួលតែមិនធ្វើទេហើយរចនាទីឃើញកាច់ការណូបញ្ហាស្រួលពុទ្ធីដួលអញ្ចឹងបាទចឹងថាសម្រាប់អ្នកទាំងពីរ5ទឹកពេញប៉ុន្តែបាទនៅតែបង្ហាញបាទជាមួយនឹងបាទគេហៅថាកម្លាំងបាទជូនទៅដល់បងប្អូនប្រិមិត្តទូរទស្សនិកជនថាគេនៅមានកម្លាំងអាចបន្តការប្រកួតជាបន្តបានបងប្អូនក្រហមឬខៀវខៀវឬក្រហមបាទដូច្នេះជាបន្តខ្ញុំបាទក៏សូមប្រគល់ទូនីតិជូនទៅដល់គណៈកម្មការបច្ចេកទេសដើម្បីធ្វើការប្រកាសលទ្ធផលជាផ្លូវការបង្គោលខៀវប្រាក់រចនាជ្រះបង្គោលក្រហមសៅសកុងដោយពិន្ទុបាទសូមជម្រាបមកមកសាទរដល់កីឡាករបង្គោលខៀវប្រាក់រចនា